យើងឈប់គិតពីអនាគតទៅហើយទុកឲ្យអនាគតជាអ្នកគិតខ្លួនឯងវិញម្ដងជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់លើកយកប្រធានបទមួយដែលមកបកស្រាយប្រាប់បងប្អូនទាំងអស់គ្នាប្រធានបទនោះលើកឡើងមកថាឈប់គិតពីអនាគតហើយទុកអនាគតជាអ្នកគិតខ្លួនឯងវិញម្ដងតើបងប្អូនទាំងអស់គ្នាធ្លាប់ចំណាយពេលរាប់ម៉ោងដើម្បីគិតពីអនាគតដែលមិនទាន់មកដល់ទេតើបងប្អូនធ្លាប់គិតថាតើជីវិតយើងនឹងទៅជាយ៉ាងណានៅពេលដែល10ឆ្នាំទៅមុខទៀតឬក៏5ឆ្នាំទៅមុខទៀតថ្ងៃនេះខ្ញុំចង់ប្រាប់បងប្អូនថាយើងឈប់គិតពីអនាគតទៅហើយទុកឲ្យអនាគតជាអ្នកគិតខ្លួនឯងវិញម្ដងប្រហែលជាបងប្អូននឹងអាចសើចពេលដែលពាក្យនេះដែលខ្ញុំនិយាយទៅវាដូចជាពាក្យលេងសើចពិតមែនដែលយើងនិយាយថាឈប់គិតពីអនាគតទៅហើយទុកឲ្យអនាគតជាអ្នកគិតខ្លួនឯងវិញម្ដងបាននិយាយពីខ្លឹមសាររបស់ពាក្យនេះវិញខ្ញុំសូមលើកយក3ចំណុចដែលមកពន្យល់ប្រាប់បងប្អូនទាំងអស់គ្នាចំណុចទី1នោះគឺអនាគតវាគ្រាន់តែជាស្រមោលនៃបច្ចុប្បន្នកាលជាការពិតណាស់អនាគតវាមិនមែនជាអ្វីៗដែលកើតឡើងដោយចៃដន្យនោះទេប៉ុន្តែអនាគតវាគឺជាអ្វីៗដែលកើតឡើងនៅពេលដែលយើងកំពុងតែធ្វើនៅថ្ងៃនេះពេលដែលយើងធ្វើនៅថ្ងៃនេះលទ្ធផលវានឹងបង្ហាញនៅថ្ងៃស្អែកបើសិនជាថ្ងៃនេះអ្នកផឹកស្រាថ្ងៃនេះអ្នកមិនសប្បាយចិត្តនោះថ្ងៃស្អែកអ្នកនឹងមានអារម្មណ៍ថាឈឺក្បាលហើយអ្នកនៅតែមានអារម្មណ៍ថាកាន់តែមិនសប្បាយចិត្តឥឡូវខ្ញុំឧទាហរណ៍ឲ្យបងប្អូនទាំងអស់គ្នាបានយល់បានថាបើសិនជាបងប្អូនចង់បានដើមឈើមួយដែលផ្លែផ្កាមានផ្លែទុំផ្អែមដើម្បីបរិភោគនៅថ្ងៃមុខបងប្អូនមិនមែនអង្គុយបន់ស្រន់ឲ្យដើមឈើនោះដាំខ្លួនឯងធំខ្លួនឯងហើយផ្លែផ្កាមកបានផលហូបនោះទេបងប្អូនត្រូវចាប់ផ្ដើមដាំដើមឈើនោះដោយខ្លួនឯងហើយមើលថែទាំវាដោយដៃផ្ទាល់តែម្ដងនោះលទ្ធផលនៅថ្ងៃស្អែកបងប្អូននឹងបានលទ្ធផលទទួលផ្លែផ្កាពីដើមឈើនោះតែបើសិនជាបងប្អូនមិនបានដាំដើមឈើនោះទេបងប្អូនគ្រាន់តែអង្គុយបែរបន់នោះដើមឈើនោះក៏អត់មានលទ្ធផលផ្លែផ្កានៅថ្ងៃខាងមុខនោះដែរនេះហើយជាអ្វីដែលសបញ្ជាក់ឲ្យឃើញថាទង្វើនៅថ្ងៃនេះវាពិតជាលទ្ធផលនៅថ្ងៃស្អែកមែនដូច្នេះហើយយើងមិនបាច់គិតវែងឆ្ងាយទៅអនាគតអីច្រើនទេគ្រាន់តែធ្វើថ្ងៃនេះឲ្យបានល្អបំផុតទៅគឺបានហើយចំណុចទី2ចំពោះចំណុចទី2នោះគឺធម៌ពលនេះបច្ចុប្បន្នកាលជាការពិតណាស់បច្ចុប្បន្នកាលវាមានធម៌ពលខ្លាំងវាមានឥទ្ធិពលខ្លាំងសម្រាប់ថ្ងៃស្អែកប៉ុន្តែបើសិនជាអ្នកបារម្ភនៅអនាគតកាលពេកហើយភ្លេចគិតពីបច្ចុប្បន្នកាលធ្វើឲ្យអ្នកបាត់បង់ធម៌ពលនៅថ្ងៃនេះអ្នកមិនអាចបំពេញការងារនោះបានល្អអ្នកមិនអាចធ្វើកិច្ចការងារមួយនៅចំពោះមុខបានល្អនោះលទ្ធផលនៅថ្ងៃស្អែកវាកាន់តែយ៉ាប់យ៉ឺនទៀតបើសិនជាមេដាក់ការងារឲ្យអ្នកធ្វើនៅថ្ងៃនេះច្រើនប៉ុន្តែអ្នកគិតថាអូយតើធ្វើស្អែកតន់នៅថ្ងៃស្អែកនេះទេអ្នកគិតថាថ្ងៃស្អែកមេប្រកាសទៀតដាក់ការងារមកកាន់តែច្រើនទៀតហើយប៉ុន្តែអ្នកមិនបានធ្វើលទ្ធផលការងារនៅថ្ងៃនេះឲ្យបានល្អដូច្នេះហើយនៅថ្ងៃស្អែកពេលមេដាក់ការងារមកធ្វើកាន់តែច្រើនទៀតអ្នកកាន់តែពិបាកលើសដើមដូច្នេះហើយអ្នកប្រឹងធ្វើថ្ងៃនេះឲ្យអស់ពីសមត្ថភាពដូច្នេះនៅថ្ងៃស្អែកវានឹងស្រាលទៅតាមនឹងដែរកុំគិតពីថ្ងៃស្អែកចូលធ្វើការនៅថ្ងៃនេះឲ្យបានល្អបំផុតបើសិនជាអ្នកប្រឹងប្រែងធ្វើកិច្ចការនៅចំពោះមុខឲ្យអស់ពីសមត្ថភាពនោះអនាគតវាគ្មានអ្វីក្រៅពីល្អនោះទេដូច្នេះហើយធ្វើថ្ងៃនេះឲ្យបានល្អអនាគតនឹងកើតមកល្អដោយឯងឯងចំពោះចំណុចទី3នោះគឺទង្វើនៅថ្ងៃនេះគឺជាលទ្ធផលនៅថ្ងៃស្អែកជាការពិតណាស់ត្រូវចងចាំថាថ្ងៃស្អែកគឺជាកញ្ចក់បញ្ចាំងពីសកម្មភាពនៅថ្ងៃនេះបងប្អូនវិនិយោគទៅលើចំណេះដឹងនិងសុខភាពនោះអនាគតនឹងសងមកវិញនៅជោគជ័យធ្វើឲ្យបងប្អូនមានសុខភាពរឹងមាំតែបើសិនជាថ្ងៃនេះបងប្អូនវិនិយោគទៅលើស្រា
ឬវិនិយោគទៅលើល្បែងនោះទៅថ្ងៃអនាគតសុខភាពរបស់អ្នកនឹងទ្រុឌទ្រោមហើយរួមទាំងខ្លួនក្រតោកយ៉ាកទៀតផងនេះហើយគឺជាទង្វើដែលបញ្ជាក់ប្រាប់ថាសកម្មភាពថ្ងៃនេះគឺវាឆ្លុះបញ្ចាំងនៅថ្ងៃស្អែកដូច្នេះហើយពាក្យដែលយើងនិយាយថាកុំគិតពីអតីតកាលច្រើនពេកហើយផ្ដោតទៅលើសកម្មភាពនៅថ្ងៃនេះវិញបើសិនជាយើងផ្ដោតទៅលើសកម្មភាពថ្ងៃនេះនោះអនាគតវាដើរទៅតាមគន្លងល្អដោយឯងដូច្នេះហើយបានជាខ្ញុំបានលើកយកប្រធានបទនេះថាឈប់គិតពីអនាគតហើយទុកអនាគតជាអ្នកគិតខ្លួនឯងវិញដូចពាក្យមួយដែលគេនិយាយថាឈប់ខ្វល់ពីអនាគតនឹងទៅជាយ៉ាងណាទៅប៉ុន្តែត្រូវសួរខ្លួនឯងវិញថាថ្ងៃនេះអ្នកបានធ្វើអ្វីខ្លះដើម្បីខ្លួនឯងធ្វើបច្ចុប្បន្នឲ្យបានល្អបំផុតនោះអនាគតនឹងមើលថែខ្លួនយើងបានយ៉ាងល្អបំផុតអនាគតនឹងភ្លឺត្រចះចង់បើសិនជាអ្នកធ្វើបច្ចុប្បន្ននេះឲ្យបានល្អបំផុតឲ្យបានអស់ពីសមត្ថភាពមកដល់ចំណុចនេះគឺជាចំណុចចុងក្រោយតើបងប្អូនគិតយ៉ាងណាដែរចំពោះប្រធានបទមួយនេះបើសិនជាបងប្អូនយល់ស្របសូមបងប្អូនខមមិនប្រាប់នាងខ្ញុំផងហើយបើសិនជាបងប្អូនគិតថាមិនយល់ស្របទេបងប្អូនក៏អាចខមមិននៅខាងក្រោមនេះបាននៅពេលនេះនាងខ្ញុំវណ្ណហួយសូមអរគុណសូមជម្រាបលា